អូយចុះថ្ងៃហ្នឹងចុះអាប់មែនណាអើយមើលចង់ឃើញអាប់អូបងស្អាតអឺបុគ្គលិកក្រុមហ៊ុនបុគ្គលិកហ្នឹងមានតាមតែឯងទេថ្ងៃហ្នឹងហើយធ្វើការក្រុមហ៊ុនយូរហើយអឺមួយលោកតកែហ្នឹងគេថា4 5ឆ្នាំទៀតសុំគាត់ឈប់ហើយតកាយកតកាប្តីព្រោះថាធ្វើការយូរយូរអត់ប្តីមិនកើតទេមនុស្សយើងជួនកាលមានអ្នកខ្លះភ្លេចតាធ្វើការឡើយទៅវូវូចាំតែធនាគារឡាញ់លេខខាមឯងកន្លោះនឹងនិយាយមិនមើលគេបានអញ្ញសូលោកធានខ្ញុំឲ្យភ្លេងលេងខោអោស្រីល្អសចំណាប់ព្រៀងតូចតណាត់ដូចទេវតាក្លិនក្រអូបបីដូចកាម្លឹងម្លឹងអ្នកអីលោកភិមិនស្រឡាញ់ពណ៌រលោងដូចជាចេកទុំផុសពេញកំពុំស្ទើរតាហៀខ្លាញ់ចាំមើលសក់រួញដូចបងវិញជើងថ្មិញរអិតដូចគេតម្រឹមអញភក្ត្រាអូនមូលកលាំងចាំមូលខ្វងឯស្រស់ប្រប្រមាត់នាងប្រប្រៃស្រីញញឹមប្រៀបបាននឹងអោចទឹមគូបងឈរជ្រៀងដាច់នាងមើមុខសាច់ពេញតលុកឡើងតលូចាំមូលខ្វងអន្តនុប្របេមាត់សោតមហាសំលើកតកែហ៎លើកប្រធានមែនចេះអាយ៉ៃទេបាទស្ដាយភ្លេងលោកប្រធានរំតាំងកើតាក្បាលពោះអើណោះដូចអត់សូវគ្រប់ហ្មងលោកប្រធានថាយ៉ាងដូចអត់សូវគ្រប់ហ្មងខ្វះជាតិស្រីខ្វះជាតិស្រីណាទេថ្ងៃមុនដាក់តាមឡានហ្នឹងប្រហែលទេអត់ហ្នឹងប្អូនធរអត់តាមទេប្អូនធរអាឃើញអាមិនឃើញដឹងស្អីគេឃើញមុខដឹងចិត្តដល់គូគូគូសកនេះខ្ញុំគ្រូទាយថាដល់គូឆ្នាំហ្នឹងឯហ្នឹងហើយអីពណ៌រៀងតៃមេឃហ៎មនុស្សមានផ្ទៃមេឃដែរហ្នឹងហើយហើយលោកប្រធានចេះទាយធានអាមេឃរកភ្លៀងហ៎ហើយលោកប្រធានឥឡូវចេះទាយចេះមើលទៀតមើលហើយបើដូចខ្ញុំអញ្ចឹងមកបានប្តីយកប្តីប្រភេទមកចៅយកប្តីភេទសក់រួញគេដីដោះបាពោះទីហ្នឹងគ្រូទាយគេថាខ្ញុំអញ្ចឹងដែរដោះក្បាលពោះដូចលោកប្រធានមែនដោះបាពោះហួសឯវត្តច្រើនអ្នកមានរៀងរៃដូចលោកប្រធានហ្មងហ្នឹងហើយមានជំងឺមានជំងឺហ្មងឥឡូវអាមួយនោះទឹកនោមផ្អែមឯនេះលើឈាមលោកប្រធានពេញទុកនិយាយថាឥឡូវអើយមេរោគឥឡូវវាយលោកកផ្លែងស៊ីតអិនច្រើនណាមែនទេថាពួកនោះខ្ញុំនេះអត់ទេអត់មានមេរោគទេតែលើឈាមពុលឡើមឯអាស៊ីតឡើងស៊ីច្រើនពេកឥឡូវវាយច្រើនណាស់ណាវាយតែចំពោះហើយប្រុសហើយស្រីអត់មានទេស្រីគេថាអេត2នាក់ហើយហេណាណាគេថាឮតស្លេកថាអេតដល់យាយតយចាញ់ហីថ្ងៃហ្នឹងនេះហីនេះអីមិនចង់បិទធនាគារមកព្រឹកនាំមកអូនទៅញ៉ាំអីនៅត្រយម្ខាងអត់ទេខ្ញុំចង់ធ្វើការចាំរួចរាល់ពីការងារចាំតនេចាំទៅធ្វើរនោះធ្វើអីគេខ្ញុំធ្វើការលោកប្រធានលេងសើចរបស់លោកប្រធានយូរពេកហើយអាខ្លួនកលោះចាស់ប៉ះកំមុំនឹងពិបាកណាលោកប្រធានអើយលោកអីនេះលោកព្រះអើយអូនលោកប្រធាននេះពុកកាយអើយ
មកមកទៅទៅខ្លួនទៅហ៎អីស្អីគេឡៃណាបតុបទឹកទុកទឹកនោះក្រោយបងអរគុណតែអញជួបផ្លាស់ទៅទុកទឹកតែនេះបើបើធ្វើអីបើទៅអីហ៎បើទៅអីអឺអូយបងលោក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 បងបបរារៀកកាយបងរាដាដរបស់រៀកកាយបងយូទៅណាយូទៅណាទៅអើយហ៊ូកំបងលោកបងលោកបងលោកបងចុះញ៉ាំផងណាអើយកំឡៃអើយខិតខិតលើពេលអើយបងកុំកុំកុំរៀកកាយបងរៀកកាយឥឡូវបងរៀកកាយបងរៀកកាយខិតខិតខិតចក្រុមទីងតិចទៀតអើក្រោយនឹងឈើក្រោយនេះអត់ស្អើឈើណែណែណែខ្ញុំខំខំខំនេះខ្ញុំមិនឈើណែណែណែហួអញវិលមុខអាខ្ញុំវិញខ្ញុំឡើងកន្លែងខ្ជុងទៅទៅអង្គទៅលោកប្រធានគេខ្ជុងអីយកមកកំឡាប់ញ៉ាំមកកំឡាប់ញ៉ាំលោកប្រធានគេខ្ជុងចាំញ៉ាំមកទៅរៀងកាយមករៀងកាយមកលេងសោះឈើមកលោកលោកលោកទៅទៅមិនមកជួងខ្ញុំវិញលុយអញលោកប្រធានគេបាញ់កន្លែងនឹងអត់អឺលោកចៅបាញ់ឡាញនឹងអត់ស្រួលទេលុយអត់ទេហើយលុយគេអស់គាត់លោកសាច់ស៊ីតឡើយអត់គេលោកប្រធានណាអត់គេអូហេអាមេកុំញ៉ាអូយរៀកកៃលោកអូយលោកព្រះអើមអូនអើហើយរៀកកៃលោកអើមអូនអត់ទេអើយលោកអើយអូហើយបោបោពីធានាគេអស់លេងមករៀកកៃលោករៀកកៃអើលេងសោះចើអើបងគេមិនខ្ជុងចឹងទេបងគេខ្ជុងចែម៉េចគេខ្ជុងចែអើយអូហើយអស់លេងមកអូមួយអើយអូនេះឈាមអូកុំញ៉ៃញ៉ៃបាញ់ញួនទៅញ៉ៃទីចោលធ្លាក់ស្អីយោយោកុំឌៀមឡានលោកប្រធានហើយយកតែបាន2ឆ្នាំទៀតយកទៅហើយយកឡើយវ៉ាលោកប្រធានឡើយមកទៅនេះគេអស់ហើយអូឡើយចោលជួយបងចោលលោកប្លេចោលអូយប្លេអើយប្លេម៉ាច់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 ចោលបងលោកអីឡើយលោកដាក់ទៅហើយអូយលោកអីឡើយញ៉ាំញ៉ាំអស់ឡើយហើយលោកអីឡើយញ៉ាំអស់ឡើយហើយអ្នករងគ្រោះទេអាគ្នាឯងហើយចុះជួជួខ្ញុំសមត្ថកិច្ចតាណែណែណែជួតាជួតាចោលចោលវាទៅប្រហែលនាទីហើយចាអូមកផ្លន់ជុំជុំជុំនិយាយវាទៅប្រហែលនាទីហើយតែប្រហែល2នាទីមិនបាន2នាទីលោកភ្លេង2នាទីបាទហើយប្រហែលអ្នកចោលមានគ្នា15អ្នក15អ្នកអាវុធគ្រប់ដៃមកអាវុធ13អ្នកទេ15អ្នកលោកភ្លេងបាទបាទហើយយោលុយទៅអស់ប្រហែលលុយលុយមែនខ្ញុំវាយគុំយូទ័រមកផ្លែសិនលោកប្រធានចុំគុំយូទ័រអត់បើកផងចេះចុចអេឃើញលេខគីឡូទេអស់20លៀនហ៎ប្រហែល100លៀនម៉ែ100លៀន100លៀនសុំតោះសុំតោះលោកបាទកាត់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 ជំរាបសួរលោកបាទបាទបាទអឺលោកអឺតើជាប្រធានក្រុមហ៊ុនមែនទេលោកមែនយកអូននយោបាយហ្មងលោកហ៎ចានយោបាយក្រុមហ៊ុនហ្មងមិនចោលប្លន់អបាញ់មិនចោលចោលប្លន់ប្រដាប់អាវុធមែនទេលោកអាវុធឲ្យចូលមកកំភ្លើងស្អាកាហ្មងអូយអាកា5ដប់ដើម B ដឹក2កង់អូ B ដាក់កង់លោក B 2កង់អារត់ក្រោះដឹកមក4កង់
អូដឹកមិនដាក់កងលោកមិនដាក់កងកាមកងមកកងដាក់កងកណ្ដើដាក់មកកងមកកងមកកងកង4កងអូយទុះទុះទុះហីមានទុះហីលោកអូយ៉ាពីទុះវិញគ្រាប់វាបាច់ទៅគ្រាប់ភ្លៀងវាបាច់ឲ្យគេភ្លៀងហីចាវាបាច់មកចុះខ្ញុំមកឡាផ្លោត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 រយទាត់វាធ្វើ2ជើងចុះអូ2ជើងទៀតលោកគាត់វាជុះថា2ជើងវាយកលុយ1លានដុល្លារចាអូអ្នកនាងនៅក្នុងហាត់ការនឹងដែរមែនទេអ្នកនាងចាគេមកក្នុងហាត់ការហ្មងចោលយកលុយពីដៃខ្ញុំហ្មងខ្ញុំភ័យឡើងយោអាអូហាត់គ្រាប់គ្រាប់ដូចក្របភ្លៀងមែនទេភ្លៀងហ្នឹងឯងកាត់កាត់ភ្លៀងណាភ្លៀងភ្លៀងវូភ្លៀងជួសសង្គ្រាមភ្លៀងណាភ្លៀងភ្លៀងមែនគ្រាប់ពីវាជើអើឆាយមើលមកមកតរតនអឺអឺពេលហ្នឹងចោលប្រដាប់អាវុធគ្រប់ដៃហ្មងចាមកភ្ជុងនេះភ្ជុងនេះភ្ជុងនេះភ្ជុងនោះពេញខ្លួនចាំបាញ់បាញ់ខ្ញុំមកឡាតផ្លោតផ្លោតចាក់កាភ្លើងបាច់ទៅលើបាញ់មែនបាញ់ភុះភុះហ្មងចាហើយក្នុងធនាគាររបស់លោកអត់មានឃើញបាច់បាក់អីផងហ្នឹងលោកអូខ្ញុំដាក់យួនដាក់យន់ដាក់យន់លោកតាភ្នំកលែងលោកក៏មានឃើញកន្ទុះក្របឯដែរលោកអត់ឃើញផងចៅប្រមូលចៅប្រមូលយកទៅអស់ប្រហែលចូលទុកលក់អេតចាយអូប្រមូលទៅលក់អេតចាយបាទបាទអូចាសុំសួរលោកប៉ូលីសម្ដងសុំទៅអូខ្ញុំក្លាហានណាជំរាបសួរលោកអធិការចាបាទបាទម៉េចសង្ហាដែរលយតាអើក្នុងហេតុការចោលប្លន់ប្រដាប់វុធមិញលោកនៅនឹងដែរមែនទេរាល់ដងខ្ញុំមកតន់តែសារហ្នឹងមកអត់តន់ទេអ្ហាមិនបានមកតន់លោកមើលមកអត់តន់ចោលទៅបាច់បានខ្ញុំមកអត់មានអ្នកផ្ដល់តំណែងឲ្យលោកណងចាចាហើយចុះលបងខាងនោះលបងបាទគាត់បានហេតុការអីខ្លះក្នុងសួរលូនពេកសួរលូនពេកគាត់មានបានស្អីទេអ្ហាមិនបានបានអីលោកនេះបានប្រមាណជួរដែរនេះអឺអីសុំមើលបន្តិចបានអូអសរនឹងអាចរួចតែខ្ញុំទេក្រោមខ្ញុំអាចអត់រួចហ្មងហ្នឹងហើយអូអសរសោះចៅខ្ញុំចឹងលោកប៉ូលីសខ្ញុំសុំសួរលោកប៉ូលីសតិចតើលោកប៉ូលីសអាចចាត់ការចាប់ចោលនឹងបានអត់អូមិនអីទេខ្ញុំសង្ឃឹមបាន2-3%បាទអរគុណចឹងលោកប៉ូលីសជួយជួយរកគិតកោសខ្ញុំបាទចាមកអូនមកអត់មកលោកតតសួរសុំមកតិចអឺចោលប្លន់អស់លុយប្រមាណណាលោកបាញ់មិញវាប្លន់អស់20000 1000000ដុល្លារអូ1000000ដុល្លារ1000000ដុល្លារអូចាអរគុណហើយសូមជម្រាបដល់ពុកម៉ែបងប្អូនទាំងអស់ខ្ញុំជាអ្នកយកសារព័ត៌មានចាអញ្ចឹងសូមជម្រាបហេតុការណ៍នេះខ្ញុំនឹងបន្តទៀតតែសូមអរគុណសូមជម្រាបចាមកកន្លែងហ្នឹងសោះហ่าអីណាបងអើមិនចូលមិនចែកគ្នាអីហ่าអាចតាមបានសម្រេចបានសម្រេចមកញ៉ៃលើព័ត៌មានហើយលុយយើងប្រមូលបានហើយជាម៉ាលៀនគឺម៉ាលៀនជាងអើព័ត៌មានគេផ្សាយយ៉ាងហ្នឹងមកខ្សែមិនលើអង្គទេលុយនោះមើលលោយចាអង្គទៅហូគ្រប់ទឹកគ្រប់ទឹកអាចធ្វើអ្នកមានបានណែខ្ញុំនឹងចូលក្រៅខេណាហឺណាគ្រប់មេចុំមេថៃហេថៃអញបានលុយច្រើនបោសឃ្លៀកឯងម៉ាលៀនដុល្លារចែកលុយធ្វើអីក៏ដោយអញមិនដែលស៊ីតឯងទេបាទឲ្យស្មោះត្រង់ណាគាត់ថាមានចំណែកទុកសម្រាប់ចិញ្ចឹមក្រុមយល់ទេចានេះលុយដែលយើងប្លានបានមែនដុល្លារខ្មោចគ្រាន់តែដុល្លារគេអត់ចាយមែនទេដុល្លារសែនហេដុល្លារគេអត់ចាយបានតែដុល្លារក្នុងធនាគារគេយកចាយតែកើតហើយយល់ហឹម
50,000ចំណាយឯង50,000អញណៃឯងអានេះចំណាយអញ50,000ណា50,000នេះទុកគ្រប់ក្រងក្រុមរបស់យើងណាមើលលុយដល់មួយលានលុយដល់ដុល្លារមើលមួយលានដុល្លារអត់មាន50,000មិនស្មោកមួយលានមែនលុយ200,000ណាមួយលានមួយលានដុល្លារយើងប្លង់បានមកនេះមួយលានដុល្លារអញប្លង់បាន200,000មួយលានដុល្លារណាមើលកុំលេងបោកប្រាស់គំរូគំនិតថាជួនកៅឆ្នាំទៀតកុំគេងប្រវាញ់លើយើងទៀតទេក៏សើចទៀតសើចមកលុយមួយលានណាដែលប្លន់ពីនេះគេណាមួយលានដុល្លារចំចាណាក៏សាហាវមកហាវមិនណាដល់អីទេទៀតសើចទៅឲ្យពេញភពលោកអញប្លន់បាន20ម៉ោណាមួយលានគេប្រាក់មួយលានមួយលានមួយលានដុល្លារហើយបងប្អូនមួយអញតាំងពីកើតងាប់នោះមួយគ្រាអានេះគ្រាទេណាខ្ញុំសួរធ្វើកូនចៅខ្ញុំចង់អត់ស្មោះបងប៉ុន្តែលុយមួយលានដុល្លារហាក់ដូចខ្ញុំ50,000អាណាគេក៏សាហាវមែនយល់ទេមិនគេផ្សាយព័ត៌មានមកចាស់ធានាគេគេនិយាយថាបាត់អស់មួយលានដុល្លារអើតាមភីម៉ុនបានអញបញ្ជាក់វាដឹងហើយកុំមកខាន់បាវមួយអញអញថតផាសប៊ុកមកអញថតឲ្យរៀងឲ្យមើលឥឡូវហ្នឹងហើយឲ្យវាដឹងថាយើងប្លង់បានមិនហើយថតអញមកបើលោកប្រធាននេះបាទនេះកាមេរ៉ាមកបាទអញដាក់កាមេរ៉ាក្រោយថតទាំងអស់គ្នាហើយថតអញអញផាសប្លាវាថតតាឥឡូវលោកនិយាយលោកមើលឯងនិយាយថាលុយសម្លាញ់ធ្លាប់បានប្រហែល200,000ឬ1,000,000បាទអញចាំចាជាឯងច្បាស់បាទសូមជម្រាបសួរឲ្យទស្សនិកជនដែលកំពុងតែនិយមលេងនៅក្នុងសង្គម Facebook ខ្ញុំគឺជាចៅហ្នឹងផាន់មានផ្សល់មិញខ្ញុំផាន់បាន200,000មិនមែនដូចពាក្យម្ចាស់ធនាគារចរិតថោកទៀតនិយាយហាឡើងខ្ញុំផាន់1លានដុល្លារនេះលុយមកថតថតខ្ញុំនឹងបានទល់ខ្ញុំកំពុងតែឯងជាចៃគ្នាខ្ញុំចែកគ្នាមកម្នាក់50,000ណាហើយសល់50,000ខ្ញុំទុកគ្រប់គ្រងទៅមកខ្ញុំហេតុអ្វីបានជាធនាគារទឹកថោកចរិតថោកខ្ញុំមានគ្រឿងអីទេអាថតមកអញនេះមកខ្ញុំឲ្យច្បាស់កូនចៅខ្ញុំមើលមកខ្ញុំច្បាស់ខ្ញុំជាមេរបស់វាមេខ្ញុំផ្លន់បាន20,000ខ្ញុំមិនថោកទេខ្ញុំនេះក៏រួមចោលផ្លន់ដែរលុយមិនសល់មិនប្រមាណហើយគាត់គឺខ្ញុំផ្លន់បានតែ20,000ទេខ្ញុំថាខ្ញុំទៅ1,000,000អត់មាន1,000,000ទេនេះកុំអោបងប្អូនខ្ញុំជឿគ្នាដោយសារលោកឯងអញអ្នកឯងរៀនបានគង់ពោះអើមានលុយដល់ធ្វើធនាគារខ្ញុំធ្វើចោលមែនតែខ្ញុំមិនថោកទៀតទេថោកទៀតខ្ញុំស្មោះត្រង់ស្មោះត្រង់ខ្ញុំមិនថោកទៀតនឹងឯងអើអ្នកឯងមានលុយធ្វើធនាគារអស់ចាំឯងខ្ញុំព្រម20,000ថាមួយលានបានមានគុំលេចកលិចអើខ្ញុំចោលអើមករបរមិនស្របច្បាប់អើគេចាប់បានគេវាយគេបាញ់ចោលមែនគេសម្លាប់មែនក៏មិនដាច់ខ្ញុំស្មោះត្រង់បងប្អូនខ្ញុំស្មោះត្រង់គ្នាមានហើយកុំលេចលុយប្រយ័ត្នអញចំផងថាទៀតគ្មានអញផងអញនឹងអញយអស់យអស់មកឲ្យច្បាស់កុំព្រលើប្រយ័ត្នចោលនរោអានរោលុយ200,000ហើយថាមិនលៀនអើឲ្យគេឆ្លោះគ្នាអញអញចាប់មកមកអញអញសម្រាប់បងប្អូនអ្នកដឹងរឿងអើខមមិនចូលខមមិនសួរខ្ញុំសិនហ្នឹងមើលមកខ្ញុំច្បាស់ខ្ញុំចោលអើខ្ញុំផ្លន់បាន200,000នេះ200,000អ្នកឯងថាមលានដុល្លារអ្នកឯងចោលខ្ញុំច្បាស់មើលមកខ្ញុំច្បាស់សិនតោះឥឡូវយើងទៅផោតាំងអញផោសិនអញផោណាបាទមកសុខចិត្តស្អែកឡើងតឡាកាជាមួយគ្នាអើទៅខ្លាចមកខ្លាចឡើងតឡាកាជាមួយគ្នាអេមកខ្លាចទេទៅចុំឲ្យអញអញខំចង់យំអញផោសិនអញផោសិនអញផោសិនអញអស់ចាអញអស់ចាទេយេអើយឲ្យដឹងថាចោលហ្នឹងចោលមែនហៅ
តាមេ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 លឺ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 លខ្ញុំខំតែងខ្លួនអ្នករៀបចំតាប់បាច់ប្រាប់គេដឹងតើបានស៊ីចឹងមួយថ្ងៃ30ម៉ឺនណែមីអូនជួយទាញកៅអីទាញអីយកទៅលឿនលឿនទៅកូនយូរមកឡៅអីបាច់ថាជួយឈ្មោះនីឡានីឡាគេឆ្លាតគេអូស៊ីឆ្លាតហ៎ហើយខ្ញុំប្រាប់គេថាពុកពួកឯងប្រាប់គេថាអ៊ុំណាហើយខុសគ្នាហ្នឹងណាតើបានអីអ៊ុំអត់តន់ឲ្យអ៊ុំក៏អ៊ុំតាបាទបាទបាទជួយរៀបតុកជួយអីមកឈរតលេងចាហាសុំលុយហើយមិនមកសុំលុយស្អីមិនទាន់បានមកអីបន្តិចផងអូយខ្ញុំឲ្យបងបងទៅក្រោយបងចាំចាំចាយឲ្យយកអីចាំចាំមកចាំមកអូគាត់បាក់កណោះបងជិះអង្គុយបងណាចាចាចាបងហាងនឹងមានអីច្រាស់ខ្លះចាបងចង់ញ៉ាំអីសុភាពហ៎សុភាពហ៎អញសួរថាហាងនឹងមានអីច្រាស់ខ្លះអូអាចើចាបងចង់ច្រាស់អីអើកូនណាហើយចង់ច្រាស់អីហ៎ហត់អើអាចឹកមិនទៅចាងចាអើខ្វែងកៅមីអូនចាកាហ្វេមកកាយមីអូនគូធំហ៎ចិត្តរៀងស្អាតទេបងចាចាំមានអានអីបងកំរើអញផឹកអ្នកឯងយកពីកែវខ្ញុំមកកែវហ្នឹងណាអូយអូនអូនតិចតិចអូនភ្ញៀវមីអូនណាកុំមកមីអូនណាចង់ធំជាងអញទៀតវ៉ៃអញ្ជើញបងអញ្ជើញកាហ្វេហើយហើយអញទាន់កំងថាកាហ្វេអូអីកាហ្វេអីផងវាដាក់មកហើយតែហាងខ្ញុំមានកាហ្វេហូបទៅបងចេញហូបទៅមៀបសួរបងចាចេញហូបអីណាបូកាហ្វេមួយមកកាហ្វេមីអូនទៅយកកាហ្វេនៅក្រោយទៀតអូនចាអឺនឹងអាកែវស្អីគីលីពីរនាក់ទៅចុំអូគ្នាពីរនាក់យកតែមួយកែវណាទៅយកមួយទៀតមកហេកែវអញអោ1500ចៃកែមកកៅ5ចៃកៅមានលក់ចឹងចុះអានោះសក់មើល5លក់3 4000ហ្នឹងទៅអេអូយអូម៉ាយឥឡូវខ្ញុំឲ្យមកកៅ10000អូយអរគុណណាស់បងអរគុណណាស់មួយមីអូនឃើញណាស់ហែងណាហែងណាឲ្យបងឯងណែលោកលោកឯងឲ្យមកកៅ10000មកងប់ដល់ខ្ញុំណែអត់អីបងខ្ញុំលក់ឲ្យបងឯងមកកៅតែ5000ទេកាហ្វេខ្ញុំមកកៅ1500ទូទៅតែថ្ងៃនេះខ្ញុំលក់ឲ្យ5000ចំពេកនេះខោទៀតអីនេះខោទៀតម៉េចបងចុងអូយមីអូនណាមកទៅតំណងអ្នកមានណាមកទូសັບ2 3តែឯងអាវក្រូសេអាវអីមួយតែឯងខ្លួនហ្នឹងអត់បើជើងទៀតស្អាតណាសំសំស្អាតទៅបងអ្នកមានអញផ្លិចចលុយមកហើយ
អត់លុយទៅសុំមកកៅ10000ណាតិចយកលុយមកបងហ៎ទៅចាំស្អែកណាបងមកឆោនេះបាញ់ផ្លេចយកលុយមកមែនអើជូតតុកចុំជូតតុកជូតទៀះបោះទៀះដាក់បាយលាងចានឲ្យស្អាតមកខែបាញ់ខ្ញុំឲ្យទៅវិញខ្ញុំប្រាប់ហើយអូមានជូតតុកដំណាំងថ្មៃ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 កាសែតក្តៅស្រួយកាសែតក្តៅស្រួយកាសែតក្តៅស្រួយដំណាំងថ្មៃដំណាំងថ្មៃកាសែតតយហេឡូស្អីមកអឺទេណាអ្នកជូតតុកសោះហ្នឹងណាចាចាលោកចាំទិញកាសែតលោកអីអ្នកជូតតុកខ្ញុំជពាក់សិនណាបងហ៎ពាក់មើលមួយជួយជួយជួយទិញខ្ញុំទៅជំរួមផ្សើដាច់ផងនេះមើលនេះសិតតែដំណឹងថ្មីនេះហេខ្សែឈ្មោះស្អីគេវិញអូតយសវណ្ណភូមិចុងចុងដែលដែរលើសោះតយសវណ្ណភូមិចាជួយជួយលោកអើអាយមមមឈឈឈឈឈឈឈតើគួយមុនមើលសុំជួយដៃសិនសុំគួយមួយមកអូតើគួយតើគួយនេះបងនេះជើងគួយតុកនេះគួយតុកនេះអូខេចាជួយមើលមើលមើលដំណឹងជើងមកជើងយកយកអីដែរបងយកអីដែរតែក្រូចសើចមកកែវអត់មានទេបងមានតែកាហ្វេតកោអូចាកាហ្វេតកោមានកាហ្វេតកោមិនដាច់ដាក់កោចាអូបងបងកើតអីគេអូនអូនអូនចាបងយកបន្ទប់ទឹកអត់យកចង់សុបអានឹងស្អីគេវិញបងទុបទុបក៏ដាក់យ៉ាងសុបអានឹងអីគេដឹកហានខ្ញុំដឹកដល់លីសកាសែតកាសែតកាសែតដំណឹងថ្មីយាយស្អីទីទេខ្ញុំភ្ញាក់យកអីគេដែរបងហានខ្ញុំមានកាហ្វេវ៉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 េចាំបងមើលបញ្ជាអូនមើលបញ្ជាយកអីគេដាក់បាយដល់គោមកហានមានលក់បាយដល់គោអូនខ្ញុំទៅតកមកអឺខ្វេតកសង់សុបយីមើលយូរវិញណែបងណែចាំទៅពេលឯងក៏ខ្ញុំមើលមកមើលមកទាន់ហេតេញតេញមើលពេលសល់ពូពូអើយពូខ្ញុំឃើញមុខពូឯងដូចស្វាមិនដឹងឯងជួយដៃទេអូនជួយដៃទេមិនបាច់ឲ្យជួយដៃជួយដៃទេបាច់ជួយដៃខ្លាចបលាំងខ្ញុំឃើញពូនឃើញមុខដូចស្វាមែនចុំជួយដៃខ្លាចបលាំងខ្សែតខ្ញុំដៃទៅជួយខ្សែតខ្លាចបលាំងខ្សែតចេញហូបទៅបងណាឆ្ងាញ់ហើយកាហ្វេម៉ែអាណាមើលឲ្យមើលហ្នឹងអាប៉ែនោះមើលស្អីចេះមើលមិនអូនទៅមើលមើលហាក់អីក៏លន់ម្លឹងម្លាអាគ្រឿនយកវាមិនដាក់កែវឲ្យផងខ្ញុំអូននេះមិនយកកែវមកហ៊ីលោកពួកបងឯងដាក់ឲ្យមកប៉ុណ្ណឹងខ្ញុំញាប់ប៉ុណ្ណឹងហឺសុខចិត្តអោយភ្ញៀវផឹកនេះខ្ញុំឆ្វេអត់កោដាក់សិតតែស្គរពាក់ដាវឈប់ឈប់ឈប់ក្រុមសមត្ថកិច្ចបានឲ្យដឹងថាមកកាលពីម្សិលមិញមានចៅមួយក្រុមបានថ្លើមធំហ៊ានចូលប្លន់ធនាគារអូចូលនេះថ្លើមធំណាស់ថ្លើមធំណាស់ថ្លើមធំអាថោកថោកទៀតណាមួយហ្នឹងបើខ្ញុំទៅវិញឆ្ងាយសុទ្ធណាហ្មងអូនេះសមត្ថកិច្ចបានឲ្យបានដឹងថានេះបានចាប់ខ្លួនមិនអត់អត់បានចាប់ទេបានចាប់ទេបានបាញ់ចោលអើបាញ់បានត្រូវហើយបាញ់ទៅងួតបាញ់ចោលធ្លីគូសអូទៀតអូធ្លីគូសឯងបងងួតឲ្យងួតចោលឲ្យងួតចោលគេមកអាកោដល់ឆ្នាំនេះទៅទៅទៅសុំស្ងាត់ដល់ស្ងៀមមកដល់សោកបានហើយហើយចោលហ្នឹងមិនអានតអានតសុំស្ងាត់នេះអាចោលមួយនោះសមត្ថកិច្ចឲ្យបានជ្រាបថាមុខវាដូចស្វាហើយស្វិតអូអាស្វាហ្នឹងស្រួលវាយហ្មងតាចាប់សោកក៏ងួតសមត្ថកិច្ចបានឲ្យជ្រាបថាចោលមាន3នាក់អូចោលបីណាស់ដឹងច្បាស់ដឹងច្បាស់មួយទៀតឆ្កែមិនឆ្កែមនុស្សមិនមនុស្សមុខអីអីចាប់ពួកអក្រក់នេះចៅហ្នឹងណាគេសមត្ថកិច្ចបានបាញ់ទំលាយក្បាលមួយខាងទៅមួយខាងអូបាត់អូបាត់ងួតបងថៃបងបងថៃបងប
បងបងណាវាជក់វ៉េលោកវ៉េជក់វ៉េហើយលោកវ៉េនេះសមាជិកបានជ្រាបប៉ុណ្ណឹងម្ដងទៀតថាលុយបាត់ក្នុងធនាគារចំនួន1លានដុល្លារអើ1លានដុល្លារច្រើនណាស់ណាបងច្រើនណាស់អូនហ្នឹងហើយណែឥឡូវនេះសមាជិកថាវារត់មិនតន់ទៅឆ្ងាយទេព្រោះថាសមាជិកបាញ់បាញ់បាក់ជើង2នាក់បាទអាមួយជិះធ្លាក្បាលណាអូនអូនអូនអើយឯងកុំជឿកសែតពេកអាស្មោះឯងកុំជឿកសែតពេកជឿអញចាំចាំបាទឯងក៏ហត់ទេអូនលើគ្មានឡាក់បាក់ជើងឯងមើលទៅសំឡុយអានចាំសិនអត់មានអាណាបាក់ជើងផងអូបលើសនេះអាមួយជិះបាញ់ធ្លាយពីមាត់ចូលដល់ក៏ដល់អីក៏ផ្លូវក៏ពីមាត់មកអើអូនអូនអីចេះជឿដែរមើលមាត់ដល់ស្អាតចេះក៏ផ្លូវវាស្អាតដែរគេហ្នឹងគេទៅដែរគេទៅហើយកុំថាឡើយគ្របក៏ផ្លឹងអូនដាច់បេក៏មុតដែរនេះនេះសមាជិកបានជ្រាបថាម្ចាស់សថាគារបានបញ្ជាក់ថាចៅមានម្នាក់ដែលរូបរាងសាច់ដុំធំបាទអានោះមុខស្តៀងបជិវឯងអូនលោកចៅទៀតអាណាជឿមែនត្រូវមែនត្រូវមែនសក់វែងបាទអានឹងបានបាញ់ធ្លីក្បាច់ក្បាលអូនមកហៀងអស់លីងអូនបាញ់ក្បាលអស់លីងអូនអត់ឈឺណាស់គេខួរបាទជឿមើលជឿសរសៃឲ្យចង់មើលគេអញបងមកថៃមកបងបងថៃមកហើយកុំជឿណាអូនឯងលើសហ្មងអាបើលើសឯងណាកសែនឹងថាមិញបលឿនមិនស្អាតយល់ទេអញប្លន់បានតែ20ម៉ឺនទេទៅចង់1លានដុល្លារអញឆ្លងនេះបងប្អូនទៀតអាយុប្រាប់ឲ្យថាបើបាញ់ផងហើយចោលយល់ទេផងហ្នឹងប្លន់20ម៉ឺនចង់1លានចូលអូមកយេណាស់មកលេងមកអូយលបមកអើយចំកុំចាប់នោះចំខ្ញុំសមត្ថកិច្ចយល់កំពុងតែថាអាយចោលរឿងនេះព្រលានបែងទៅទេអត់មកអញទៅអាជឿនព្រោះថាជឿនចាប់ខ្លួនអាខ្លួនអាឡាច់ជឿឯងមើលគេចាប់ហ៎នេះបងតែងប់បងចូលសមត្ថកិច្ចបង្កប់ផឹកកាហ្វេដើម្បីចាប់អស់លោកឯងនេះហ៎បងហ៎វាហួហេតុវិញបងហួហេតុម៉េចខ្ញុំប្លន់បាន20ម៉ឺនទៅដាក់1លានខ្ញុំហួហេតុហ៎ហ៎ធ្វើបាត់ចោលពេកហ៎មកលានមិនថាបាត់20ម៉ឺនអាខ្ញុំមក20ម៉ឺន20ម៉ឺនអញ្ចឹងមិនអញ្ចឹងទៅជួយលោកតកែមកកន្លែងនោះមកតែមកតែចាត់ចោលបានមិញចាត់ចោលបាននឹងមកអានេះចោលហើយនឹងអញដូនមុខអញដូនមុខចោលក្នុងអញពងដូនមុខឯងហ្នឹងហឺមុខម៉េចអញផាន់បាន20ម៉ឺនឲ្យចំលៀនឯងឥឡូវលោកនាយកធនាគារក៏ត្រូវជាប់ពីបាត់គេប្រវាញ់លុយក្រុមហ៊ុនដែរមែនទេហ៎ចាំខ្ញុំផាន់បាន20ម៉ឺនចំលៀនហ្នឹងចុះ5គីឡូគេចាប់ចោតបានខ្ញុំស៊ី80ម៉ឺនអូឃើញទេចឹងទេណេះគេលួច20ម៉ឺនអីថាបាត់1លានគាត់អាទឹកពេកញ៉ៃឯងតិចហ្នឹងស៊ីលើគេដល់80ម៉ឺនអញ្ចឹងណាចុះតាចាប់កោសាក់ទៅនោះរឿងទៅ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 តឡាការតាខ្ញុំមានតូតដែរមានតូតដែរមកចាប់ទៅចោលស៊ី80ម៉ឺនមានតូតដែរឥឡូវយកខ្ញុំទៅហ្នឹងណាយកទៅហើយអូបាទអរគុណណាស់បាទអរគុណច្រើនសូមអរគុណដល់ក្រុមកំប្លែងរបស់សានិទ្ធិទទួលស៊ីតានផងដែរចាអំបីនេះគឺជាខ្សែរឿងដែលអប់រំ